សួស្តីបងប្អូនថ្ងៃនេះមកបញ្ជាក់បងប្អូនបន្តិចដើម្បីជៀសវាងដែលបងប្អូនទិញក្បាលវិជាទៅហើយយកទៅប្រើប្រាស់បានយូរឆាប់ខូចនិងឆាប់អេរ៉ឺអញ្ចឹងបងប្អូនបណ្ដិតមើលទាំងអស់គ្នានេះគឺជាក្បាលវិជា HM18 ទាំងពីរប្រភេទទាំងអស់ HM18 មានជាច្រើនប្រភេទតែគាត់នឹងលើកមកទីហើយបងប្អូនមើលតែពីរទេអាប្រភេទអីវ៉ាន់នេះមួយបត2ជាន់ហើយនឹងអីវ៉ាន់ប្រភេទមិនដឹងនិយាយប្រាប់តលេខប្រមាណនេះតែគ្រាន់ខ្ញុំបញ្ជាក់បងប្អូនថានៅពេលដែលបត់វាតិចជាន់អញ្ចឹងវាប្រើខ្សែជំនួសអញ្ចឹងវាលះនឹងខូចក្នុងការខូចហើយមួយទៀតបើសិនជាវាមិនខូចទាំងស្រុងតែម្ដងក៏វាអែរើទៅបងប្អូនបានន័យទាំងការគ្រប់គ្រងកម្ដៅសំណើមវាអត់ថេរទេវាឡើងអត់ទៀងទាត់វាអត់ទៀងទាត់ដូចបត់2ជាន់ទេអញ្ចឹងបងប្អូនមនិតមើលទាំងអស់គ្នាទាំងមុខទាំងគូតក្រោយទាំងអស់ដូចគ្នាទាំងអស់តែផ្ទៃខាងក្នុងគឺខុសគ្នាដាច់តែម្ដង